នាងខ្ញុំយ៉នលីណេតសូមអនុញ្ញាតគោរពនឹងជម្រាបសួរបងប្អូនជនរួមជាតិដែលកំពុងតាមដានស្ដាប់កម្មវិធីសំឡេងសង្គ្រោះជាតិជាទីមេត្រីចាថ្ងៃនេះគឺថ្ងៃពុធ8រោចខែភទ្របទឆ្នាំរកានពស័កពុទ្ធសករាជ2561ចាដែលត្រូវនៅថ្ងៃទី13ខែកញ្ញាឆ្នាំ2017លោកអ្នកនាងជាទីមេត្រីមុននឹងលោកអ្នកនាងបានស្ដាប់នៅព័ត៌មានពិស្ដាពីកម្មវិធីសំឡេងសង្គ្រោះជាតិនាងខ្ញុំសូមជូននៅមេតិការព័ត៌មានជាមុនសិនលោកសុនឆៃតំណាងរាជគណៈបកសង្គ្រោះជាតិបញ្ជាក់ពីទិសដៅរបស់គណៈបកសង្គ្រោះជាតិគឺធ្វើដំណើរឆ្ពោះទៅរកការបោះឆ្នោតនៅឆ្នាំ2018នីតិស្ត្រីដើម្បីការផ្លាស់ប្ដូររួមជាមួយនឹងប្រសាសន៍ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនៅក្នុងសន្និសីទសារព័ត៌មានស្ដីពីស្ថានភាពនយោបាយបច្ចុប្បន្ននៅកម្ពុជានៅទីស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិជាបន្តសូមលោកអ្នកនាងតាមដានស្ដាប់នៅការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្ទាប់ដូចតទៅលោកអ្នកនាងជាទីមេត្រីតំណាងរាជគណៈបកសង្គ្រោះជាតិមណ្ឌលភ្នំពេញលោកសុនឆៃបញ្ជាក់ពីគោលជំហររបស់គណៈបកសង្គ្រោះជាតិថានឹងធ្វើដំណើរឆ្ពោះទៅរកការបោះឆ្នោតនៅឆ្នាំ2018ខាងមុខដែលជាគោលការណ៍របស់គណៈបកក៏ដូចជាប្រជាពលរដ្ឋខ្មែរដើម្បីនាំមកនូវការផ្លាស់ប្ដូរជាវិជ្ជមាននៅកម្ពុជាថ្លែងនៅក្នុងសន្និសីទកាសែតនៅថ្ងៃទី12ខែកញ្ញាឆ្នាំ2017នៅទីស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិស្ដីពីស្ថានភាពនយោបាយបច្ចុប្បន្ននៅកម្ពុជាលោកសុនឆៃមានប្រសាសន៍ថាគណៈបកសង្គ្រោះជាតិមានទិសដៅឆ្ពោះទៅរកការបោះឆ្នោតហើយថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិគ្រប់លំដាប់ថ្នាក់នៅតែបន្តកិច្ចការងាររបស់ខ្លួនយ៉ាងសកម្មដដែលជាពិសេសគឺការផ្សព្វផ្សាយព័ត៌មានអំពីការធ្វើអត្តសញ្ញាណប័ណ្ណនិងការចុះឈ្មោះបោះឆ្នោតក្នុងបញ្ជីថ្មីដល់ប្រជាពលរដ្ឋនៅតាមបណ្ដាលមូលដ្ឋានជាដើមសូមបញ្ជាក់ដែរថានេះជាគោលការណ៍របស់យើងមិនអាចតែប្រើបានទេយើងចង់ឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមានតាមរយៈការបោះឆ្នោតដូច្នេះគណៈបកសង្គ្រោះជាតិមិនរៀបរេទេដែលជាការពីគណិតនៃការផ្លាស់ប្ដូររបស់យើងមួយទៅរកការបោះឆ្នោតទេប៉ុន្តែយើងធ្វើតែពេលនេះទៅរហូតដល់ការបោះឆ្នោតក៏មានខាងក្រុមអន្តរជាតិផងក៏មានប្រជាពលរដ្ឋមានផងតែខំបតែតែតវ៉ានិងជំរុញឲ្យស្ថានភាពនៅក្នុងប្រទេសកម្ពុជាយើងនឹងត្រឡប់ទៅរកភាពត្រឹមត្រូវដែលអាចទទួលបានក្នុងស្ថានភាពមួយដែលការបោះឆ្នោតនឹងអាចមានភាពស្មារតីមានភាពយុត្តិធម៌ត្រឹមត្រូវនៅឆ្នាំ2018ដូច្នេះយើងនឹងមានពេលយើងនឹងមានពេលដើម្បីឲ្យបរិយាកាសនៅក្នុងប្រទេសយើងនឹងត្រឡប់ទៅរកភាពប្រសើរឡើងវិញលោកសុនឆៃតំណាងរាជគណៈបកសង្គ្រោះជាតិមណ្ឌលភ្នំពេញបានលើកឡើងថាស្ថានភាពនយោបាយបច្ចុប្បន្ននេះធ្វើឲ្យមហាជនទាំងអស់រួមទាំងសហគមន៍អន្តរជាតិកំពុងតាមដានយ៉ាងយកចិត្តទុកដាក់និងឃ្លាំមើលថាតើលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាអាចនឹងវិលទៅរកភាពប្រក្រតីឡើងវិញឬយ៉ាងណានោះជាពិសេសគឺដំណើរការបោះឆ្នោតជ្រើសរើសមេដឹកនាំប្រទេសតាមរយៈការបោះឆ្នោតនៅឆ្នាំ2018ខាងមុខលោកបន្តថាគណៈបកសង្គ្រោះជាតិកំពុងមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះស្ថានភាពនយោបាយបច្ចុប្បន្ននេះគណៈបកសង្គ្រោះជាតិមានការចាប់អារម្មណ៍មានការព្រួយបារម្ភតាមស្ថានភាពចំពោះស្ថានភាពនៅក្នុងប្រទេសកម្ពុជាយើងប្រវត្តិសាស្ត្របានបង្ហាញហើយយើងគ្របរងគ្រោះយើងយល់ថាពេលនេះគណៈបកសង្គ្រោះជាតិនៃគណៈបកតាមឡាយនៃគូតែរបស់ភាពការណាអំពីព្រឹត្តិការណ៍ដែលកើតមានពាក់ព័ន្ធទៅនឹងអាយុជីវិតនៃលទ្ធិប្រជាធិបតេយ្យនៃភូមិបាយើងត្រូវតែមានការប្រាជ្ញាចិត្តដើម្បីឲ្យលទ្ធិប្រជាធិបតេយ្យនៃភូមិបានេះដែលកើតចេញមកឲ្យបានអំពីភាគីដែលប្រកមានចំនួននៅក្នុងប្រទេសកម្ពុជាយើងដែលធ្វើឲ្យប្រជារាស្ត្រមានរោគទុក្ខវេទនារាប់សិបឆ្នាំមកហើយយើងបានព្រមព្រៀងគ្នាតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីសថ្ងៃ23ដុល្លារឆ្នាំ1996ថាដើម្បីបញ្ឈប់នៅទុក្ខសោកទុក្ខវេទនារបស់ប្រជាជាតិយើងត្រូវតែអនុវត្ត
អូនយោបាយទៅទៀតថាប្រទេសជាតិបកាយសេរីគ្រប់បាត់លោកសុនឆៃតំណាងរាជគណៈបកសង្គ្រោះជាតិមណ្ឌលភ្នំពេញបញ្ជាក់ថាគណៈបកសង្គ្រោះជាតិមើលឃើញថាស្ថានភាពបច្ចុប្បន្នកំពុងមានគ្រោះថ្នាក់ចំពោះដំណើរនៃលទ្ធិប្រជាធិបតេយ្យសេរីពហុបកនៅកម្ពុជាដំណើរឆ្ពោះទៅរកការផ្លាស់ប្ដូរគឺជាគោលជំហររបស់គណៈបកសង្គ្រោះជាតិជាបន្តទៅទៀតនេះសូមជូននៅដំណឹងពីគណៈបកសង្គ្រោះជាតិសេចក្តីប្រកាសព័ត៌មានគណៈបកសង្គ្រោះជាតិមានកិត្តិយសសូមជម្រាបជូនសាធារណជននិងបណ្ដាញផ្សព្វផ្សាយព័ត៌មានជាតិអន្តរជាតិឲ្យបានជ្រាបថាគណៈបកនឹងរៀបចំពិធីរាប់បាតនិងបង្សុកោឧទ្ទិសកុសលជូនដួងវិញ្ញាណក្ខន្ធវីរបាតុករដែលបានបាត់បង់ជីវិតដោយសារការគប់គ្រាប់បែកនៅមុខអតីតមន្ត្រីរដ្ឋសភាកាលពីថ្ងៃទី30ខែមិនិនា ឆ្នាំ 1997 តាមពេលវេលានិងទីតាំងដូចខាងក្រោមការបរិច្ឆេទថ្ងៃទី13ខែកញ្ញាឆ្នាំ 2017 ចាប់ពីម៉ោង 7 ព្រឹកដល់ម៉ោង 11 ព្រឹកទីតាំងចែកដីវីរបាតុករនៅមុខវត្តបទុមក្បែរអតីតមន្ត្រីរដ្ឋសភាអាស្រ័យហេតុនេះសូមសាធារណជននិងបណ្ដាញផ្សព្វផ្សាយព័ត៌មានជាតិអន្តរជាតិជ្រាបជាព័ត៌មាននិងអញ្ជើញចូលរួមតាមការគួររាជធានីភ្នំពេញថ្ងៃទី12ខែកញ្ញាឆ្នាំ 2017 គណៈបកសង្គ្រោះជាតិសេចក្តីជូនដំណឹងកម្មវិធីសម្លេងសង្គ្រោះជាតិសូមជម្រាបជូនដំណឹងដល់បងប្អូនប្រជាពលរដ្ឋសកម្មជនអ្នកគាំទ្រគណៈបកសង្គ្រោះជាតិទាំងអស់ឲ្យបានជ្រាបថាកម្មវិធីសម្លេងសង្គ្រោះជាតិដែលផ្សាយនៅលើរលកធាតុអាកាសវិទ្យុសម្បុកឃ្មុំ FM 105ចាប់ពីវេលាម៉ោង 13 ដល់ម៉ោង 14 ជារៀងរាល់ថ្ងៃនិងផ្លាស់ប្ដូរការផ្សាយចាប់ពីថ្ងៃនេះតទៅនៅវេលាម៉ោង 6:30 នាទីព្រឹកដល់ម៉ោង 7:30 នាទីព្រឹកវិញអាស្រ័យដូចបានជម្រាបជូនខាងលើសូមបងប្អូនប្រជាពលរដ្ឋសកម្មជនអ្នកគាំទ្រគណៈបកសង្គ្រោះជាតិដែលតែងតែតាមដានស្ដាប់ការផ្សាយរបស់យើងតាមពេលវេលានិងម៉ោងខាងលើសូមជ្រាបជាព័ត៌មានសូមអរគុណដែលកំពុងតែតាមដានស្ដាប់សំឡេងរបស់ស្ត្រីជាទីរាប់អានប្រិមិត្តជាទីមេត្រីបច្ចុប្បន្ននេះយុវវ័យជាស្ត្រីភាគច្រើនដែលស្ថិតនៅក្នុងវ័យសិក្សាផងហើយបម្រើការងារនៅក្នុងសង្គមផងនេះបង្ហាញឲ្យឃើញថាវាមិនមែនតែយុវវ័យខ្មែរខ្លួនឯងនោះទេដែលចេះជំរុញនិងលើកទឹកចិត្តខ្លួនឯងសូម្បីតែឪពុកម្ដាយដែលនៅតាមជនបទក៏មានគំនិតជឿនលឿនចំណាយថវិកានិងគំនិតជំរុញឲ្យកូនរៀនសូត្របានខ្ពស់ដើម្បីឲ្យជួយដល់គ្រួសារតូចផងនិងសង្គមផងដែរកញ្ញាឈុនវណ្ណាដែលនៅក្នុងឃុំមរៀមស្រុករមៀហែកខេត្តស្វាយរៀងកញ្ញាជាយុវតីមួយរូបដែលមានទស្សនវិស័យវែងឆ្ងាយផ្ដោតលើកិច្ចការសង្គមតាំងពីនៅក្នុងវ័យសិក្សាមកម្លេះហើយមកដល់ពេលនេះកញ្ញាកំពុងតែបម្រើកិច្ចការសង្គមនៅក្នុងខេត្តព្រៃវែងកញ្ញាបានរៀបរាប់ពីសកម្មភាពសង្គមនិងការសិក្សារបស់កញ្ញាមកកម្មវិធីយើងថាជំរាបសួរក្មួយស្រីវណ្ណាចាជំរាបសួរអ្នកនាងចាក្មួយស្រីសុខសប្បាយទេចាអ្នកនាងសុខសប្បាយធម្មតាចុះឥឡូវកំពុងនៅណាឥឡូវហ្នឹងនៅសាកលវិទ្យាល័យអ្នកនាងចាក្មួយវណ្ណារៀនយកមុខវិជ្ជាអីជំនាញអភិវឌ្ឍជនបទអ្នកនាងចាហើយឆ្នាំទីប្រហែលណាឆ្នាំទី4ហ្នឹងឆ្នាំទី4ណាចុះក្រៅពីការសិក្សាតើកំពុងធ្វើអីរាល់ថ្ងៃហ្នឹងធ្វើការនៅអង្គការការរដ្ឋាភិបាលអូនៅផ្នែកអីក្មួយទៅជា supervisor នេះហើយក្មួយធ្វើការហ្នឹងបានផលប្រយោជន៍អ្វីខ្លះសម្រាប់ជួយដល់សង្គមយើងណាបាននិយាយពីផលប្រយោជន៍ជួយដល់សង្គមច្រើនដែរនឹងនេះបន្តហ្នឹងវាចង់និយាយថាទៅសង្គមតែម្ដងដូចជាវាទលំទលាយពេកចាព្រោះរាល់ថ្ងៃយើងធ្វើការជួយស្គាល់ជួយក្នុងសហគមន៍ច្រើនជាងហ្នឹងក៏ដូចជាសង្គមដែរគ្រាន់តែវាមិនខំទៅជាសហគមន៍អញ្ចឹងណាចាចាចា
ការងារនោះពិបាកអីចាពិបាកដែរឃើញក៏ស្រួលមានស្រួលមានពិបាកអញ្ចឹងនៅមានការការងារមួយវាមិនដែរស្រួលទាំងអស់ទេអញ្ចឹងណាចាធ្វើការងារនោះរយៈពេលប្រហែលឆ្នាំហើយក្មួយស្រីបើនិយាយទៅខ្ញុំធ្វើការអង្គការដូចជា4ឆ្នាំនេះក៏ថាយើងដូរស្ថាប័នអង្គការផ្សេងៗគ្នាអញ្ចឹងណាចាក្មួយបណ្ណាអាចរៀបរាប់បានទេថាការងារនឹងវាយ៉ាងម៉េចខ្លះហើយតាក់ទងនឹងអ្វីខ្លះចាសូមមានសាសតិចមើលតែខ្ញុំស្រាប់ហើយខ្ញុំធ្វើការនៅក្នុងអង្គការធ្វើនៅគម្រោងលើកម្ពុជាសុខភាពស្ត្រីលើកម្ពុជាសុខភាពស្ត្រីគឺខ្ញុំធ្វើផ្ទាល់ទៅនឹងស្ត្រីជាមួយស្ត្រីនៅក្នុងសហគមន៍គឺអប់រំផ្សព្វផ្សាយគាត់ដល់តាមផ្ទះរបស់គាត់ពីបញ្ហាសុខភាពគាត់ទៅនឹងការជ្រើសរើសមធ្យោបាយវិទ្យាកម្មបាត់ទំនើបណាចាឲ្យក្រៅពីចុះជួបទៅតាមផ្ទះខាងពួកខ្ញុំគឺមានការជាប្រជុំហៅថាប្រជុំសហគមន៍ឲ្យមេភូមិឬក៏មេឃុំហ្នឹងជួយហៅស្ត្រីក្នុងពី10នាក់ទៅ20នាក់ហ្នឹងមកស្ដាប់ប្រជុំរបស់យើងហ្នឹងពីសាច់សុខភាពហ្នឹងចាធ្វើនៅមណ្ឌលណាដែរក្មួយខ្ញុំធ្វើកាន់នៅខេត្តព្រៃវែងនៅខេត្តព្រៃវែងតែម្ដងធ្វើមួយខេត្តហ្នឹងឬក៏ផ្ដោតទៅលើឃុំណាមួយទៅខ្ញុំជាsupervisorអញ្ចឹងខ្ញុំកាន់តែលើស្រុកហើយមានបុគ្គលិកនៅក្រោមខ្ញុំហ្នឹង10នាក់តែលើស្រុកហ្នឹងមាន10នាក់ខ្ញុំក៏ទូទៅទៅមើលបុគ្គលិកទាំង10នាក់ហ្នឹងថាដំណើរការការងាររបស់គាត់យ៉ាងម៉េចគាត់ជួបបញ្ហាអីគាត់ត្រូវការជួយពីយើងបានបាច់គាត់ត្រូវការដំណោះស្រាយបែបម៉េចអញ្ចឹងណាចាហើយ6ស្រុកហ្នឹងស្រុកអីខ្លះទៅក្មួយនៅខេត្តព្រៃវែងពីព្រោះខេត្តព្រៃវែងធំដែរណាចា6ស្រុកខ្ញុំធ្វើនៅស្រុកកជ្រីស្រុកកចាញ់នីនៅក្រុងកំពង់លឺនៅក្រុងព្រៃវែងហ្នឹងស្រុកបាភ្នំស្រុកនេសាងកំពង់ត្បូងជាស្រាប់តាំងពីចាប់ធ្វើមកមានដឹងទេថាទូលេខដែលបានជួយដល់ស្ត្រីពាក់ព័ន្ធនឹងពជាកំណើតទំនើបហ្នឹងបានប្រមាណដែរចានិយាយទៅអាចច្បាស់គឺគាត់ថាខ្ញុំនិយាយពីខែវិញជាប្រជុំក្នុងមួយខែតាមរយៈស្ត្រីដែលទៅរកសេវាវិទ្យាកំណើតតាមរយៈក្រោយទទួលការអប់រំរបស់យើងគាត់ទៅរកសេវាវិទ្យាកំណើតបែបទំនើបហ្នឹងក្នុងមួយខែជាមធ្យមខ្ទង់ពី100នាក់ទៅ150នាក់ក្នុងមួយសហគមន៍យ៉ាងម៉េចហើយក៏ទាំងអស់ក្នុង6ស្រុកហ្នឹងក្នុង6ស្រុកហ្នឹងចុះដោយថាឆ្នាំពជាកំណើតបែបទំនើបហ្នឹងតើគាត់ត្រូវការទិញឬក៏អង្គការហ្នឹងជួយផ្ដល់ឲ្យតែម្ដងចាអង្គការហ្នឹងគឺអប់រំផ្សព្វផ្សាយគាត់ថាសុខភាពគាត់មិនគាត់ត្រូវជាមួយនឹងគាត់គូជឿឬមធ្យោបាយមួយណាដែលស័ក្តិសមចំពោះគាត់ចាឲ្យគាត់ទៅប្រឹក្សាមួយគ្រូពេទ្យហើយជ្រើសរើសមធ្យោបាយវិទ្យាកំណើតមកដែលសមនឹងសុខភាពគាត់ហើយបើសិនជាគាត់ពេញចិត្តនឹងមធ្យោបាយវិទ្យាកំណើតណាមួយហើយអង្គការខាងខ្ញុំហ្នឹងគឺមានជួយទៅលើគាត់គឺគាត់ខាងខ្ញុំសហការជាមួយពេទ្យដៃគូនៅក្នុងឃុំសហគមន៍ទឹកផ្ទះគាត់ចានៅពេលដែលពួកគាត់ទៅរកសេវាវិទ្យាកំណើតខាងបុគ្គលិកខ្ញុំហ្នឹងចេញបានឲ្យគាត់ចានៅពេលដែលគាត់មានបានហ្នឹងទៅរកសេវាវិទ្យាកំណើតនៅពេទ្យដៃគូអង្គការខ្ញុំហ្នឹងគឺទៅចូលតម្លៃគាត់50%ជួយ50%ចាជួយ50%ហ្នឹងហើយពួកខ្ញុំតាមដានពីពិនិត្យគាត់នៅពេលដែលគាត់ទទួលសេវាវិទ្យាកំណើតបាត់ទំនើបណាមួយហើយគាត់មានជួបប្រទះនឹងផលរំខានឬក៏ផលវិបាកអីទៅនឹងការប្រើប្រាស់សេវាវិទ្យាកំណើតហ្នឹងគឺអង្គការខ្ញុំហ្នឹងជួយដោះស្រាយគាត់ចាក្មួយស្រីការងារនេះសំខាន់ណាស់សម្រាប់ការជួយពជាកំណើតបែបទំនើបដល់ស្ត្រីខ្មែរយើងខ្ញុំចង់ដឹងថាការងារហ្នឹងតើក្មួយធ្លាប់ប្រឈមអីខ្លះដែរក្នុងការងារដែលធ្វើសម្រាប់ជួយស្ត្រីក្នុងការពជាកំណើតតាមបែបបទថ្មីហ្នឹងបញ្ហាប្រឈមចំពោះរឿងនឹងបន្តខ្ញុំជាស្ត្រីដែរខ្ញុំត្រូវការជាលពោឆ្ងាយបើខ្ញុំកាន់ដល់6ស្រុកខ្ញុំពីបញ្ហាផ្ទាល់របស់ខ្ញុំណាតែមួយទៀតបញ្ហាមួយទៀតដែលខ្ញុំជួបប្រទះហ្នឹងគឺត្រូវតែចូលទៅដល់សហគមន៍ហ្នឹងអាជ្ញាធរខ្លះគាត់ទាមទារឲ្យយើងបង្ហាញនៅការឬក៏ប្រវត្តិរបស់អង្គការឬក៏លិខិតអនុញ្ញាតពីឬក៏ជាងសុខាភិបាលអញ្ចឹងចាហើយនឹងបញ្ហាមួយទៀតផ្ទាល់ជាមួយសហគមន៍ហ្នឹងគឺស្ត្រីជាច្រើនគាត់ពេលដែលយើងចុះទៅឃើញមានកាបូបមានម៉ូតូមានអីចឹងគាត់ថាជាអ្នកដែលបោកអីដាក់ថ្នាំអីចឹងគាត់ទៅចាគុំយើងទេចាហើយនឹងបញ្ហាខ្លះទៀតហ្នឹងគឺជាមួយស្ត្រីផ្ទាល់ស្ត្រីខ្លះគាត់មិនចាប់អារម្មណ៍គាត់មិនយល់គាត់មិនចង់ស្ដាប់យើងហើយក៏ដូចជាបញ្ហារបស់ប្តីរបស់ស្ត្រីអញ្ចឹងគាត់ថាមកញុះញង់ប្រពន្ធគាត់ឲ្យទៅពជាកំណើតអីចឹងទៅណានេះចាអញ្ចឹងមានន័យថាបរិះហ្នឹងគឺកុំចង់ឲ្យប្រពន្ធគេមកគិតរឿងពជាកំណើតអីទេប្រឡែងតាមស្រីចិត្តចឹងហ្មងទៅចាបរិះពេលដែលគាត់អត់ទាន់យល់គាត់គិតអញ្ចឹងតែដល់ពេលបរិះខ្លះគាត់បើកចិត្តទៅនិយាយស្ដាប់យើងគាត់យល់គាត់ជាអ្នកជំរុញឲ្យប្រពន្ធហ្នឹងទៅរកសេវាវិទ្យាកំណើតដោយខ្លួនឯងវិញចាចុះក្មួយបណ្ណាមានដែរជួបថាស្ត្រីដែលមកពជាកំណើតហើយត្រូវគាត់រងនៅអំពើហិង្សាពីប្តីឯងមានតែនេះចាហើយមិនទៅបើមានហ្នឹងមានបុគ្គលិករបស់អង្គការហ្នឹងជាអ្នកជាប់ជួយទៅសម្របសម្រួលគាត់វិញចាសម្របសម្រួលបានច្រើនណាស់ការជួបប្រទះនឹងអំពើហិង្សាក្នុងគ្រួសារដែលបង្កឡើងពីបរិះហ្នឹងដោយសារតែភាពអីខ្លះទៅមូលហេតុអីខ្លះដែលបង្កឲ្យបរិះហ្នឹងប្រើអំពើហិង្សាទៅលើស្ត្រីខ្ញុំចង់ចូលពីការប្រើពជាកំណើតឬក៏អំពើហិង្សាទូទៅដែលកើតក្នុងគ្រួសាររបស់គាត់ចាក្នុងគ្រួសាររបស់គាត់ណាបើជួបប្រទះជាក់ស្ដែង
យនៅក្នុងសហគមន៍ហ្នឹងភាគច្រើនគឺបរិះគាត់កាត់ស្រាចាគាត់កាត់ស្រាហ្នឹងហើយពេលខ្លះគាត់មិនវាថាមានការមិនយល់ចិត្តគ្នាចាអត់ទុកចិត្តគ្នាចឹងទៅហើយមួយទៀតតកតទៅនឹងបញ្ហាភាពក្រីក្រចឹងលោកបណ្ដាលឲ្យមាននឹងកងតាមវងការដែរចាអញ្ចឹងក្រុមការងាររបស់ក្មួយថាមិនត្រឹមគិតរឿងការពជាកំណត់បែបទំនើបថ្មីទេបើសិនណាជាជួបប្រទេសនឹងអំពើហិង្សាក្នុងគ្រួសារក៏មានក្រុមអ្នកជួយផ្សះផ្សាសម្របសម្រួលអប់រំអញ្ចឹងដែរចានេះបើទៅតនឹងអង្គហង្សាដែលកើតពីការវិជាកំណត់គឺពួកខ្ញុំជាអ្នកជួយសម្រាប់លោកតែបើអង្គហង្សាផ្សេងហ្នឹងក្រៅការងារយើងយើងអាចជួយបានយើងទៅជួយទាំងដែរចាទាំងជួយការងារសហគមន៍បានច្រើនណាក្នុង6ស្រុកដែលក្មួយវណ្ណាធ្វើការងារហ្នឹងតើបែងចែកការវិភាគយ៉ាងម៉េចទៅ6ស្រុកធំណាចាឥឡូវខ្ញុំធ្វើការជាមួយនឹងប្រធានរបស់ខ្ញុំហ្នឹងគាត់ខាងលើខ្ញុំហ្នឹងគឺគាត់អ៊ីនតាអញ្ចឹងក្នុងមួយខែខ្ញុំត្រូវធ្វើ work plan ទៅឲ្យគាត់ថាក្នុងថ្ងៃណាខ្ញុំចុះទៅណាក្នុងថ្ងៃណាខ្ញុំចុះទៅណាតែហ្នឹងចុះក្នុងមួយខែចុះបានប្រមាណស្រុកដែរគឺទៅក្នុងមួយខែគឺខ្ញុំចុះទាំង6ស្រុកហ្នឹងគាត់ថាស្រុកខ្លះខ្ញុំអាចចុះបានមួយថ្ងៃស្រុកខ្លះខ្ញុំចុះ2ថ្ងៃទៅតាមបុគ្គលិករបស់ខ្ញុំថាបុគ្គលិកណាគាត់ខ្សោយបុគ្គលិកណាគាត់ខ្លាំងបុគ្គលិកណាគាត់ជួបបញ្ហាត្រូវយើងជួយចឹងណាចាហើយចុះក្មួយវណ្ណាអាចដឹងទេថានៅក្នុងស្រុកនីមួយៗនោះមានប្រមាណសហគមន៍ដែរដែលយើងត្រូវជួយទៅក្នុងចន្លោះបុគ្គលិកខ្ញុំម្នាក់គាត់កាន់ចាក់ពីចន្លោះ6ភូមិចា6ភូមិចាអញ្ចឹងបើ10នាក់វាខ្ទង់60ភូមិឬក៏លើនឹងតិចតួចចឹងចាអញ្ចឹងការងារច្រើនណាអត់មានតនេទេមើលទៅណាអត់តនេមានការពីការងារចុះភូមិមានការងារនៅកន្លែងដូចជាធ្វើ report data បីអីចឹងច្រើនដែរចាអញ្ចឹងវណ្ណាចេះការងារច្រើនណាចាចេះបានច្រើនចាឆ្លៀតមករៀនទៀតចារៀនខ្សែអាទិត្យរៀនខ្សែអាទិត្យហ៎ចាចុះវណ្ណាខ្ញុំសួរចុងក្រោយនៅតាមភូមិនៅតាមសហគមន៍ហ្នឹងមនុស្សធ្វើចំណាក់ស្រុកច្រើនណាជាបរិបទនៅនោះតាមភូមិដែរតាមភូមិដែរមិនថាដល់និយាយពីភាគរយគឺច្រើនណាចាតែភូមិខ្លះក៏គាត់មានទឹកចឹងដែរតែបើនិយាយជាទូទៅអាជីពទៅគឺច្រើនហើយចុះក្មួយវណ្ណាមានអីសំណូមពរទៅប្រជាពលរដ្ឋនៅក្នុងសហគមន៍របស់ខ្លួននេះឲ្យយល់ពីបញ្ហាពជាកំណើតបែបទំនើបថ្មីចាចង្ក្រោយខ្ញុំសូមជំនុំតទៅដល់ប្រជាកសិករទីគឺស្ត្រីនៅក្នុងតំបន់គោលដៅដែលខ្ញុំធ្វើការហ្នឹងគឺតាយកចិត្តទុកដាក់ទៅលើបញ្ហាសុខភាពខ្លួនឯងបន្តិចចាដូចជាតាក់ទងនឹងការស្ដាប់ព័ត៌មានកិច្ចបានអប់រំតាក់ទងនឹងការវិជាកំណត់ឬក៏ការជប់ពិភាក្សាឬក៏ជប់ស្ដាប់ជាមួយបុគ្គលិកស្រុកខ្សែតាក់ទងនឹងជួបបាយវិជាកំណត់ហ្នឹងព្រោះថាតាក់ទងនឹងបញ្ហាសុខភាពហ្នឹងគឺវាសំខាន់បើមិនជាអត់មានសុខភាពគាត់ធ្វើអីអត់កើតទេចាសូមអរគុណក្មួយវណ្ណាចាអរគុណអ្នកមីងដែលផ្ដល់ឱកាសឲ្យខ្ញុំបានចូលសម្ភាសក្នុងកម្មវិធីរបស់អ្នកមីងហ្នឹងចាអរគុណក្មួយស្រីចាសូមអរគុណណាព្រោះអ្នកតាព័ត៌មានហើយបងប្អូនជាតិយើងមួយចំនួនដែលបានមកពីស្លាកការរបស់ប្រជាប្រទេសដោយស្ថានភាពយោបាយនៅក្នុងប្រទេសកម្ពុជាយើងមានលក្ខណៈកាន់តែស្មុគស្មាញទៅក្រោយពីមានការចាប់ខ្លួនហើយឧត្តមប្រធានគឹមសុខាគណៈបកសង្គ្រោះជាតិបានសម្រេចថានឹងធ្វើសន្និសីទថ្ងៃនេះដើម្បីជម្រាបជូនជាផ្លូវការអំពីចំហរបស់គណៈបកសង្គ្រោះជាតិនិងសេចក្តីសម្រេចនានាដែលគណៈបកសង្គ្រោះជាតិនឹងធ្វើទៅមុខទៀតចំពោះករណីចាប់ឧត្តមគឹមសុខាគណៈបកសង្គ្រោះជាតិមានការព្រួយបាល់ពីការនិងពិនិត្យទៅលើហេតុផលដែលទៅអាប់ទៅអស់គេឃើញថាអ្វីដែលរដ្ឋាភិបាលបានសម្រេចអនុញ្ញាតបន្តការធ្វើខ្លួនឲ្យដល់សំខារគឺជាធ្វើខុសច្បាប់គោលនិយមលើមាត្រា80នៃរដ្ឋធម្មនុញ្ញក៏មិនមានចែកអ្វីអំពីការអនុញ្ញាតឲ្យសភាអនុម័តដោយប្រទេសជាច្រើនដាច់ខាតដល់ចិត្តដល់អាជ្ញាធរក្នុងការបន្តគ្រប់គ្រងឲ្យដល់សំខារហើយនិយាយទៅលើប្រការ41ថ្មីនៃបទបញ្ជាផ្ទៃក្នុងក៏បទបញ្ជាផ្ទៃក្នុងមិនមានចែងអ្វីដែលអនុញ្ញាតឲ្យសភាអនុម័តសម្លេងជាច្រើនដាច់ខាតឲ្យបន្តការកាត់ខ្លួនឲ្យដល់សំខារដូច្នេះសភាមិនទាន់ឡើយគឺអត់មានបរំទេកាលណាគេប្រជុំសម្រាប់លើអភ័យឯកសិទ្ធិវាត្រូវការបរំលើសពីទី3ដូច្នេះមិនទាន់ឡើយត្រូវចង់ទាញតាំងសម្រាប់លើអភ័យឯកសិទ្ធិឲ្យដល់សំខារអត់មានបរំហើយត្រូវចង់ប្រជុំដើម្បីនឹងបញ្ចប់ការគ្រប់គ្រងដោយការសម្រេចដីជា4បទជាអត់មានបរំដែរដូច្នេះយើងនៅតែមានជំនឿថាការសម្រេចរបស់រដ្ឋាភិបាលស្រវែងគឺមិនត្រឹមត្រូវតាមច្បាប់
ហើយការអនុវត្តនេះមិនមែនតែពួកអាយដាមកសិការទេអាយដាមគុំសម្រាប់មានការអនុវត្តទៅត្រឹមត្រូវដែរចំពោះការកាត់ខ្លួនទៀតការកាត់ខ្លួនដែលអាជ្ញាធរតាមរយៈប្រព័ន្ធតុលាការទៅកាត់ខ្លួនអាយដាមកសិការក៏មិនបានអនុវត្តត្រឹមត្រូវដែរយើងដឹងហើយថានៅក្នុងគោលការណ៍នៃការអនុវត្តច្បាប់គឺនៅក្នុងក្រមវិធានប្រមទ័នការចាប់ខ្លួនវាត្រូវតែមានការបញ្ជាក់អំពីភាពនៃការប្រព្រឹត្តជាក់ស្ដែងហើយវាត្រូវតែបង្ហាញអំពីភាពដែលប្រព្រឹត្តទៅនឹងមានលក្ខណៈខុសតាងដែលត្រូវបានត្រូវតែអនុវត្តតាមចាប់ពីសកម្មភាពដែលការមាននៅគ្នាដូច្នេះអ្វីដែលអាជ្ញាធរអនុវត្តនឹងការកាត់ខ្លួនអត់ត្រឹមត្រូវដែរបើយកទៅតាមមាត្រា86នៃក្រមព្រហ្មទណ្ឌគឺមានមូលដ្ឋានអ្វីដែលសម្រាប់លោកមាត្រា86នៃក្រមព្រហ្មទណ្ឌឲ្យអាជ្ញាធរទៅកាត់ខ្លួនឲ្យដល់ព្រមស្ថាននេះជាចំណុចមួយណាចំណុចមួយដែលយើងចង់បញ្ជាក់អំពីមូលដ្ឋានច្បាប់ដែលបានប្រព្រឹត្តទៅមិនត្រឹមត្រូវទីពីរយើងចង់បញ្ជាក់ថាឯកឧត្តមសិក្ខានៅតែជាប្រធានរបស់គណៈបកសង្គ្រោះជាតិសូមបញ្ជាក់បានថាមាត្រា98នៃរដ្ឋធម្មនុញ្ញបានចែងយ៉ាងច្បាស់ថាការចាប់ខ្លួនគុំខ្លួនពលរដ្ឋណាម្នាក់តើតែអនុវត្តត្រឹមត្រូវតាមច្បាប់គណៈបកសង្គ្រោះជាតិយល់ថាការចាប់ខ្លួននេះមិនត្រឹមត្រូវតាមច្បាប់ហើយចំណុចនៃមាត្រា98នៃរដ្ឋធម្មនុញ្ញបានចែងយ៉ាងច្បាស់ទៀតថាជនជាប់ចោទណាក៏ដោយត្រូវទុកជាមនុស្សបាត់ទោសដរាបណាតុលាការមិនទាន់កាត់សេចក្តីជាស្ថាពរដូច្នេះឯកឧត្តមសិក្ខាត្រូវបានគុំខ្លួនមេក៏ប៉ុន្តែតុលាការមិនទាន់កាត់ទោសជាស្ថាពរទេដូច្នេះយោងតាមមាត្រា98នៃរដ្ឋធម្មនុញ្ញគឺគាត់ជាមនុស្សអត់ទោសទេឡើយក៏គាត់ជាមនុស្សអត់ទោសគឺគាត់ឡើងជាប្រធានរបស់គណៈបកសង្គ្រោះជាតិដល់ដែរដូច្នេះសូមបញ្ជាក់ឲ្យច្បាស់យើងឃើញប្រមាណថ្ងៃនេះមានអ្នកដែលកំណត់សម្រាប់ក្រៅប្រព័ន្ធតុលាការនិងក្រៅរដ្ឋាភិបាលហ៊ានចាប់ប្រកាសឲ្យរដ្ឋសំខាន់ថាជាជនអត់ជាយ៉ាងនេះយ៉ាងនោះប្រកាសអត់ជាត្រូវទទួលស្គាល់ថាយើងរស់នៅក្នុងប្រទេសដែលមានច្បាប់ហើយច្បាប់របស់គូលរបស់យើងគឺច្បាប់រដ្ឋធម្មនុញ្ញត្រូវតែអនុវត្តដោយគោរពទៅតាមគោលការណ៍រដ្ឋធម្មនុញ្ញដូច្នេះបើយើងគោរពរដ្ឋធម្មនុញ្ញរបស់គ្នាមាត្រា38តែអារម្មណ៍កុំសិក្ខាមិនទាន់ត្រូវបានកាត់ទោសដល់ឲ្យប្រព័ន្ធតុលាការនៅឡើយដូច្នេះគឺគាត់ជាមនុស្សអត់ទោសហើយគាត់នៅតែជាប្រធានរបស់គណៈបកសង្គ្រោះជាតិដែរចំណុចទី3តែក្រុមការជំរាបជូននៅថ្ងៃនេះដែរពាក់ព័ន្ធទៅនឹងតើគណៈបកសង្គ្រោះជាតិធ្វើអ្វីទៀតសូមជម្រាបដែរថាការពិភាក្សាទី9ខែកញ្ញារបស់ថ្ងៃនេះគណៈកម្មការលើកស្លែងរបស់គណៈបកសង្គ្រោះជាតិបានធ្វើការប្រជុំគ្នាដើម្បីសម្រេចថាគណៈបកសង្គ្រោះជាតិនឹងត្រូវធ្វើអ្វីទៀតយើងបានសម្រេចទៅតាមអ្វីដែលគណៈបកសង្គ្រោះជាតិបានសម្រេចរួចហើយតាមរយៈសមាជរបស់ខ្លួនក្តីតាមរយៈការអនុវត្តជាក់ស្ដែងរបស់គណៈបកក្តីហើយយើងជាគណៈបកដែលពង្រឹងដែលបន្តតាមពង្រឹងនៃប្រជាធិបតេយ្យដែលតស៊ូតាមរយៈគោលការណ៍នៃប្រជាធិបតេយ្យហើយគណៈបកសង្គ្រោះជាតិមានទិសដៅតែមួយទេគឺឆ្ពោះទៅរកការបោះឆ្នោតទី2018នេះជាបំណងប្រាថ្នារបស់គណៈបកសង្គ្រោះជាតិហើយគណៈកម្មការលើកឡើងបានសម្ដៅថាយើងនឹងបន្តការងារយើងជាធម្មតាការងារដែលគណៈបកបានរៀបចំហើយក្នុងការឲ្យបានខេត្តបប្រតិបត្តិខេត្តក្នុងការងារខេត្តបន្តធ្វើក្នុងការរៀបចំខ្លួនឲ្យបានរួចរាល់ក្នុងគោលការណ៍អត់ឡប់ខេត្តកណ្ដាលឆ្នាំ2018ដូច្នេះយើងបន្តការងារជាធម្មតាការងារជាធម្មតាក្នុងគោលការណ៍បោះឆ្នោតហើយឲ្យលោកអាចជួយការចឹងបើស្ថានភាពបានដឹងគណៈបកសង្គ្រោះជាតិនៅតែបោះឆ្នោតឬយ៉ាងម៉េច
សូមបញ្ជាក់ដែរថានេះជាគោលការណ៍របស់យើងវាមិនអាចតែបានទេយើងចង់ឲ្យមានការផ្លាស់ប្ដូរពីវិជ្ជាមានតាមរយៈការបោះឆ្នោតដូច្នេះគណៈបកប្រជាជាតិមិននិយាយទេដែលគិតការពីគណិតនៃការសម្រេចចិត្តរបស់យើងគួរតែរកការបោះឆ្នោតទេប៉ុន្តែយើងសង្ឃឹមថាពេលនេះទៅរហូតដល់ថ្ងៃបោះឆ្នោតក៏មានខាងក្នុងអន្តរជាតិផងក៏មានប្រជាពលរដ្ឋយើងផងតែខំសម្ដែងតែតវ៉ានិងជំរុញឲ្យស្ថានភាពនៅក្នុងប្រទេសកម្ពុជាយើងនឹងត្រឡប់ទៅរកភាពត្រឹមត្រូវដែលអាចទទួលបានក្នុងស្ថានភាពមួយដែលការបោះឆ្នោតនឹងអាចមានភាពស្មើគ្នាមានភាពយុត្តិធម៌ត្រឹមត្រូវនៅឆ្នាំ2018ដូច្នេះយើងនៅមានពេលណាយើងនៅមានពេលដើម្បីឲ្យបរិយាកាសនៅក្នុងប្រទេសយើងនេះត្រឡប់ទៅរកភាពប្រសើរឡើងវិញតែនៅពេលនោះការបោះឆ្នោត2018ខែកក្កដាជាការបោះឆ្នោតមួយដែលអាចទទួលយកបានរបស់គ្នាហើយទទួលស្គាល់យ៉ាងជាប្រកបយ៉ាងអត់អត់ដល់ទី4លោកចង់ពង្រៀនថាមានប្រតិបត្តិច្រើនគណៈបកប្រជាជាតិមានសមាជិកច្រើនមានអ្នកដឹកនាំច្រើនគ្នាប៉ុន្តែគណៈកម្មការគ្រប់គ្រងគឺជាបានអធិស្ឋានរបស់គណៈបកការមានប្រតិជាឯកជនជាបុគ្គលដែលមិនមែនជាការសម្រេចរបស់គណៈកម្មការអចិន្ត្រៃយ៍មិនមែនជាការសម្រេចរបស់គណៈកម្មការនយោបាយមិនមែនជាការសម្រេចរបស់សមាជរបស់គណៈបកទេមិនមែនជាសម្ដីរបស់គណៈបកសង្គ្រោះទេថ្ងៃនេះយើងសូមបញ្ជាក់ឲ្យហើយយើងមិនអាចទទួលយកនៅសម្ដីជាឯកជនណាមួយដែលមិនមែនជាការសម្រេចរបស់គណៈកម្មការអចិន្ត្រៃយ៍មិនមែនជាការសម្រេចរបស់គណៈកម្មការនយោបាយមិនមែនជាការចេញពីការសម្រេចរបស់សមាជរបស់គណៈបកថាជាសម្ដីជាទង្វើរបស់គណៈបកសង្គ្រោះជាតិបានទេដូច្នេះជាមូលដ្ឋានដែលសម្រាប់ធ្វើការទៅច្បាប់និងជាមូលដ្ឋានជាសម្លេងជាទង្វើរបស់គណៈបកសង្គ្រោះជាតិត្រូវចេញពីមូលដ្ឋានទៅនេះចំណុចទី5គណៈបកសង្គ្រោះជាតិមានការចាប់អារម្មណ៍មានការព្រួយបារម្ភខ្លាំងខ្លាមែនទែនចំពោះស្ថានភាពនៅក្នុងប្រទេសកម្ពុជាយើងប្រវត្តិសាស្ត្របានបង្ហាញហើយយើងគ្រប់យើងយល់ថាពេលនេះគណៈបកសង្គ្រោះជាតិស្រីគណៈបកដាច់ឡើងស្រីគួរតែរកភាពចារណាអំពីព្រឹត្តិការណ៍ដែលកើតមានពាក់ព័ន្ធទៅនឹងអាយុជីវិតនៃប្រជាជនស្រីស្រីរបស់បកយើងត្រូវតែមានការបដិញ្ញាចិត្តដើម្បីឲ្យប្រជាជនស្រីស្រីរបស់បកនេះដែលកើតចេញមកឲ្យបានអំពីភាគីដែលប្រកមានចំនួននៅក្នុងប្រទេសកម្ពុជាយើងដែលជួយឲ្យប្រជារាស្ត្រមានរោគសុខវេទនារាប់សិបឆ្នាំមកហើយយើងបានព្រមព្រៀងគ្នាតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីសថ្ងៃ23តុលាឆ្នាំ1996ការដើម្បីបញ្ឈប់នៅទុក្ខសោកទុក្ខវេទនារបស់ប្រជាជាតិយើងត្រូវតែអនុវត្តគោលនយោបាយសេដ្ឋកិច្ចតាមប្រជាជាតិស្ដែងសេរីគ្រប់បាត់គណៈបកសង្គ្រោះជាតិលើឃើញថាស្ថានភាពបច្ចុប្បន្ននេះជួបណាស់មែនទេដល់អាយុជីវិតនៃប្រជាជាតិស្ដែងសេរីគ្រប់បាត់យើងមានការព្រួយបារម្ភខ្លាំងហើយបន្ថែមទៅលើការព្រួយបារម្ភចំពោះប្រជាជាតិស្ដែងសេរីគ្រប់បាត់នេះយើងក៏ព្រួយបារម្ភមួយដែរវាហាក់ដូចជាក្រុមនយោបាយនៅក្នុងប្រទេសកម្ពុជាយើងរាប់ទាំងគណៈបកសង្គ្រោះជាតិផងហាក់ដូចជាមានរូបភាពអនុវត្តអំពីគោលការណ៍នៃមាត្រា1នៃរដ្ឋធម្មនុញ្ញសូមបញ្ជាក់ថារដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាយើងបានបញ្ជាក់ថាប្រជាជាតិកម្ពុជាជារដ្ឋឯករាជ្យអធិបតេយ្យសន្តិភាពអធិក្រិតអចិន្ត្រៃយ៍មានចូលបាក់សម្ព័ន្ធយើងសូមរំលឹកគ្រប់គណៈបកនយោបាយរួមទាំងគណៈបកប្រជាជាតិផងថាអ្វីដែលមានចែងក្នុងមាត្រា1នៃរដ្ឋធម្មនុញ្ញត្រូវតែលោកជាប្រកយើងមិនអាចប្រើប្រាស់គោលនយោបាយរបស់យើងឲ្យពឹងផ្អែកទៅលើប្រទេសទៅលើបរទេសណាមួយទេយើងត្រូវតែអនុវត្តគោលនយោបាយរបស់យើងក្នុងមូលដ្ឋាននៃការធានាអធិក្រិតអចិន្ត្រៃយ៍របស់ប្រទេសយើងនេះជាមូលដ្ឋានដែលយើងចង់បញ្ជាក់ព្រោះយើងឃើញថាដូចជាប្រមាណថ្ងៃនេះគ
មានក្រុមបរទេសថាដូចជាបែងចែកគ្នារវាងក្រុមបរទេសដែលជាក្រុមប្រទេសសេរីជាតបតៃថាខាងជើងថាបាសប្រជាជាតិហើយមានប្រទេសចិនប្រជាប្រដ្ឋថាការជឿនលើសេចក្តីសម្រេចរបស់រដ្ឋាភិបាលជាដើមការមានលក្ខណៈបែងចែកហើយបង្ហាញអំពីស្ថានភាពនយោបាយនៃបកពាក់ព័ន្ធទៅនឹងបរទេសនេះមិនជាល្អជាបង្រើល្អទេដូច្នេះបានជាគណៈបកប្រជាគណៈកម្មការជាត្រៃយើងបានសម្រាប់ថាយើងត្រូវតែតខិតខំការពង្រឹងឯកភាពជាតិយើងការអស់ស្រាយបញ្ហាខ្មែរជាមួយគ្នារកការទទួលស្គាល់នៅបញ្ហារបស់សង្គមបញ្ហាដែលប្រឈមក្នុងការជជែកដោះស្រាយបញ្ហាជាមួយគ្នាដើម្បីធ្វើយ៉ាងណាឲ្យមានការជំនាញមិនត្រឹមតែឯកភាពជាតិទេជំនាញទៅដល់ការវិសាឬសន្តិភាពវិសាឬសន្តិសុខវិសានៅទីប្រសិទ្ធភាពជារដ្ឋបាលវិសានៅជាសុខសាន្តនៃប្រជាពលរដ្ឋខ្មែររបស់គ្នាដូច្នេះជាចំណុចសំខាន់យ៉ាងណាស់ដែលគណៈបកប្រជាជាតិបានបញ្ជាក់ជួបរាយព្រឹត្តិការណ៍ដែលកើតមានត្រឡប់ទៅនេះយើងដឹងហើយថាជាការបុណ្យកាប់ឯករដ្ឋសង្ខាមានព្រឹត្តិការណ៍បុគ្គលទៅលើការបញ្ចប់ដែលប្រព័ន្ធផ្សព្វផ្សាយមួយចំនួនដែលគណៈកម្មការប្រជាជាតិបានរៀបចំឲ្យមានជាលិខិតដើម្បីទូលនាំទៅក្រសួង2យើងបានរៀបចំជាលិខិតដើម្បីទូលនាំទៅក្រសួង2តែក្នុងនោះមានក្រសួងព័ត៌មាននេះយើងឃើញថាមានការសម្ដែងទឹកជួបប្រមាណ20ជាដោយចោទប្រកាន់ថាជួបទាំងនេះបំពេញទៅលើកិច្ចសន្យារវាងក្រសួងនិងវិទ្យុខ្លួនឯងពាក់ព័ន្ធទៅនឹងការផ្សាយដែលលោកធានអាកាសបន្ត VOA ទីវិទ្យុទីសេរីនៅជាដើមយើងជាក្រុមសម្ដែងរយៈបាននឹកឃើញថាកិច្ចសន្យានេះមិនស្របច្បាប់ទេការធ្វើកិច្ចសន្យាឲ្យដែរគឺជាការបំពានទៅលើច្បាប់នៃការព័ត៌មានហើយយើងអំពាវនាវឲ្យទូព័ត៌មាននេះផ្ដល់អាជ្ញាប័ណ្ណផ្ដល់សិទ្ធិទៅលើវិទ្យុទាំងនេះឲ្យមានការផ្សព្វផ្សាយឡើងវិញមូលហេតុដែលក្រសួងលើកឡើងមិនស្របហេតុផលទេក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយយើងនឹងធ្វើលិខិតថ្ងៃនេះទៅការលិខិតថ្ងៃនេះទៅក្រសួងព័ត៌មានហើយអារម្មណ៍គឺតែមួយតែម្ដងឲ្យគាត់បំភ្លឺអំពីចំណុចមាត្រានៃច្បាប់សារព័ត៌មានចំណុចណាដែលអនុញ្ញាតឲ្យគាត់ធ្វើពីកិច្ចសន្យាឯកជនជាមួយនឹងក្រុមហ៊ុនផ្សាយវិទ្យុផ្សាយសម្លេងឬក៏ដាក់លក្ខខណ្ឌផ្សាយដោយផ្សាយតាមនេះតាមនោះដែលធ្វើឲ្យគាត់មានសិទ្ធិទៅដកអាជ្ញាប័ណ្ណគេនោះនេះជាចំណុចដែលគាត់ត្រូវផ្លាស់ប្ដូរព្រោះយើងដឹងហើយថាក្នុងគោលការណ៍នៃរដ្ឋធម្មនុញ្ញគឺការរកធានានៅសិទ្ធិក្នុងការព័ត៌មានសិទ្ធិការផ្សព្វផ្សាយព័ត៌មានគឺជាសិទ្ធិស្ដេចនោះដែលត្រូវធានាដោយរដ្ឋធម្មនុញ្ញលិខិតមួយទៀតដែលត្រូវចែកស្ដែងនេះដែរគឺលិខិតទៅក្រសួងវប្បធម៌អត់ក្រសួងយុទ្ធភ័ពក្រសួងយុទ្ធភ័ពនេះក៏បញ្ជាក់ថាយើងមិនរូបតែទៅលើកិច្ចការសេវាការទេប៉ុន្តែយើងបានជម្រាបខាងដើមគឺយើងចង់ឲ្យក្រសួងយុទ្ធភ័ពនេះពន្យល់យើងព្រោះយើងឃើញហើយមានក្រសួងយុទ្ធភ័ពបានចេញនៅសេចក្តីប្រកាសរបស់ខ្លួនដែរឆ្លើយតបជាមួយនឹងសេចក្តីផ្សាយការរបស់ក្រុមអ្នកសម្រាប់នេះយ៉ាងឆ្លងទៅនឹងការចាប់ឯកឧត្តមខានេះហើយអ្វីដែលយើងចង់បញ្ជាក់គឺតើគាត់អនុវត្តតែថាអនុវត្តតាមមាត្រា46នៃក្រមព្រហ្មទណ្ឌក្នុងការឲ្យចៅក្រមពីអាជ្ញាមានវិធានការដើម្បីចាប់ឯកឧត្តមខានេះតែយកលើពាក្យពេចន៍ក្រមណាដែលមានចែងនៅក្នុងមាត្រា46នៃក្រមព្រហ្មទណ្ឌព្រោះយើងខ្ញុំសិក្សាមើលយ៉ាងណាដល់ហើយគឺមានមូលដ្ឋានត្រង់ណាដែលចែងអាជ្ញាឲ្យប្រព័ន្ធតុលាការនោះទៅអនុវត្តក្នុងការចាប់ឯកឧត្តមសុខាឬជាចាប់ឯកឧត្តមគុំសម្អាតទៅដែរដូច្នេះជាបញ្ចប់ខ្ញុំសូមជម្រាបជូនថាជាស្ថានភាពនៃសេចក្តីសម្រេចរ
có cái là cam ca chân trai để cái là cùng to yên là mua mấy để trai thu sống chọc để ta thu được cái máu hơn ai băng trong cái lúc này mua từ mua bao nhiêu bạn đang mua quần áo đẹp lắm bao nhiêu ca còn đây ai băng từ hàng tết là bạn đang bận đồ luôn ca bận nó từ cả công ta cả nó một cái mấy ai băng vậy đang ca của con mất đi liên tục ca bận nó thằng một xong bây giờ là ca lưu trong đây ba chiếc ca của mình rất là strong lưu trong đây clear đây thì ai cũng có bạn bây giờ ai phải đây vềสมาชิกរបស់គណៈបកកម្ពុជាមិនមែនជាសម្ដីរបស់គណៈបកទេលើកលែងតែជាការសម្រេចរបស់គណៈកម្មការចត្រៃเป็นសម្រាប់របស់គណៈកម្មការនយោបាយនិងเป็นសម្រាប់របស់សមាជិករបស់គណៈបកកម្ពុជាដូច្នេះសូមឲ្យពិនិត្យលើការប្រជុំមតិនៃសមាជិកដែលទទួលរបស់គណៈបកកម្ពុជាជាមួយនៅភាពពេញទាំងស្រុងនិងស្ថានភាពដែលប្រឈមក្នុងគណៈកម្មការមួយយើងការផ្លាស់ប្ដូរវិស័យនៃសម្ដីដើម្បីប្រកាសថាជាការជាហូរដែលជួយដល់ពីគោលការណ៍របស់គណៈបកដូច្នេះសូមបញ្ជាក់ឡើងវិញគណៈបកកម្ពុជានឹងធ្វើដំណើរធ្វើទៅរកការបោះឆ្នោតឆ្នាំ2018បើទោះបីជាយើងប្រឈមការលំបាកច្រើននៃឯកនេះគណៈបកកម្ពុជាធ្លាប់មានពិសោធន៍ហើយយើងជឿជាក់ថាប្រជាពលរដ្ឋនឹងផ្ដល់យុត្តិធម៌ឲ្យយើងនឹងបោះឆ្នោតជូនគណៈបកកម្ពុជាតាមរយៈការផ្ដល់យុត្តិធម៌ឲ្យយើងខ្ញុំដែលជាសមាជិកសមាជិការបស់គណៈបកដែលបន្តការជំរុញការអនុវត្តគោលនយោបាយក្នុងការធានាលើសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋក្នុងការធានាទៅដល់យុត្តិធម៌សង្គមក្នុងការធានាទៅដល់ឯកភាពជាតិក្នុងការធានាទៅដល់ភាពតុបតានរបស់ប្រទេសជាតិយើងទាំងមូលដូច្នេះជំរឿនតែមួយគាត់គឺធ្វើដំណើរធ្វើទៅរកការបោះឆ្នោតទៅខាងមុខចំពោះភាពការនេះគឺខ្ញុំបានជាយើងជួយជាការនឹងនៅចូលស្ថានភាពតែនេះដល់ដែរទេយើងត្រូវតែមានការកែលម្អឲ្យយ៉ាងឆាប់ជាទីបំផុតដូច្នេះតារាឡាយើងឃើញថាជាការเป็นប្រាជ្ញហើយពេលមុនទៅដល់ការបោះឆ្នោត2018ខែកក្កដាជាការនឹងប្រសាឡើងដើម្បីធានានៅសេរីត្រឹមត្រូវលោកគណៈបកសង្គ្រោះជាតិនឹងបានរៀបចំខ្លួនមួយជាស្រេចដើម្បីទៅប្រកួតប្រជែងក្នុងស្ថានភាពដែលយើងសង្ឃឹមថានឹងកើតមាននៅមុនការបោះឆ្នោតខែកក្កដា2018ចំនួនជួនថាបានយករដ្ឋមន្ត្រីថាបើគណៈបកនៅតែការពារនៅក្នុងសកាទេគណៈបកនេះអាចត្រូវរលាយតែគណៈបកនៅតែការពារទេដូចខ្ញុំបាននិយាយខ្ញុំជឿថាសម្ដេចយុរដ្ឋមន្ត្រីក៏នឹងដឹងច្បាប់ទម្លាប់ដែរហើយខ្ញុំទៅរកអានដល់បញ្ហានេះច្បាប់រដ្ឋាភិបាលបានចែកថាជនជាប់តាមដែរក៏ដោយត្រូវទុកជាមនុស្សឯកទោសដល់ណាផ្លាកតុលាការមិនទាន់កាត់ទោសជាស្ថាប័នអានេះយើងត្រូវនិយាយអំពីតុលាការបែបណាផងដូច្នេះឯកឧត្តមថាជំនឿអត់ទៅមានទោសថាយើងជាសមាជិកគណៈបកប្រជាជាតិត្រូវតែតបត្រូវតែការពារគាត់ដោយសារតែយើងមានក្រមតែច្បាប់5រូបដើម្បីបន្តការងារក្នុងវិស័យជួយគាត់ទីទេរដ្ឋគឺនិយាយអំពីការប្រើប្រាស់ប្រព័ន្ធតុលាការដែលយុត្តិធម៌ដែលអភិក្រិតក្នុងការតវ៉ាការពារគ្នារហូតដូច្នេះយើងយល់ថាអ្វីដែលយើងធ្វើបន្តទៅនេះគឺយើងធ្វើស្របតាមគោលការណ៍រដ្ឋធម្មនុញ្ញរបស់ហើយបើយើងធ្វើស្របតាមគោលការណ៍រដ្ឋធម្មនុញ្ញថាយើងខុសអានឹងយើងមិនដឹងទៅដែរហើយសូមបញ្ជាក់ឡើងវិញថាយើងនឹងបន្តប្រើប្រាស់វិធីយន្តការតុលាការដើម្បីការពារឯករាជ្យសម្បត្តិរហូតដល់ទីបញ្ចប់របស់ខ្លួន
คือตัวปีการเชื่อตัวโมเดลของเรื่องการปรับตัวเทียนการเรียนของให้มีการที่เรากระทำมาเป็นเวลาการเรียนการที่ทำตัวอย่างไรส่วนเชื่อมาในการที่ยืนการศึกษามาเป็นโดยการสมัยเราเรียนการเช็คข้ออ่านวัดตามโคตรไปหรือก็ไว้ในใจในระดับความเลยแต่เรียนการอ่านมากกับเพื่อรู้ตามไปเลยเรียนการถูกฆ่าถูกโคตรเป็นข้าป่ายาการกระโปงของร้านกลางกระโปงในการรู้ว่าเราจะทำรุ่นไปก่อนที่จะเปิดรุ่นทางไปที่สุดท้ายการเรียนเตอร์ของเรียนที่ทำอู่ใจพอมันได้เพียงที่ยกไปเราจะปฏิกรรมที่ยืนเมื่อใจยกเราจะทำเมื่อที่สมาสมาเรียนต่อไปdariระดับปาเตอร์เพื่อทุกคนได้ยืนตกลงในกระดาษอาการที่เราจะทำรุ่นเอาห้องอ่านวัดอินเทอร์วัดในกีฬาเป็นตัวจัดการกับการอ่านวัดอินเทอร์วัดต้องเป็นต้องตรองเป็นเรื่องเติมเป็นประการอย่างไรที่เราจะเรียนตัววัดที่จะเป็นใช่สำหรับที่เทียนต้องการสำหรับการเรียนต่างวัดตัวเราใครหรือเกี่ยวกับเรียนจะแข่งเรียนย้อนเอาไว้ใจในกิจการหรือตัวการเรียนการสำหรับเราจะทำการจะกรองจะทำการเรียนส่วนต่างๆการเรียนในบางโลกการเรียนการทำการโลกที่เจ็ดจะได้ช่วยการศึกษาแล้วบางโลกบางคนตายโดยการเรียนระดับตัวเรียนหรือแค่ทำของเป็นการเรียนของผู้ต่อตรงประหยัดตัวอย่างแรกของน้อยเรียนของห้องการมุ้ยแต่การเรียนสิ่งอาหารที่จะต้องการเรียนระดับนโยบายของเรียนผู้เรียนยืนในถึงเรื่องแทนไปพวกไปเรียนในการที่ยืนเรียนระดับมือถึงนู้นก็ระดับแต่เรื่องประเทศนี่การในคณะเรียนต่างๆคือมีแต่ระดับที่เกิดการที่ในระดับที่เกิดขึ้นไปการประเทศนี้ระดับที่นามุยที่ใจจะพูดโจกใจมาใครที่ก่อนสบายที่เรียนที่ก่อนเป็นจะพูดมาเรียนปลอบปักเป็นจะพูดว่าที่ปลอบปักปักจากที่ทำตัวบางระเบียบกับตัวที่เกี่ยวกับราคาเป็นแค่จะต้องแค่ที่ปลอบปักที่จะพูดโจกมาในเนี่ยเราในราคาของเราประเทศตามการออกเราเองหรือตามการที่นี่เราวัฒนธรรมในการอ่านตัวเสียหรือถ้าจะเรียนอิสลามนี่ต้องการตัวเชื่อเอาความเชื่อถ้าจะเรียนทางเทียบนโยบายมุ้ยแต่เรียนการใช้กลางเรียนการพัฒนาไปแต่ถ้าตัวเชื่อในเนื้อราคาตัวเชื่อในเนื้อทางสถานเทียบหนึ่งเราจะเรียนตลอดต่อเทียบรอภาษาเลยเราจะทำที่ยืนหรือรอบดูเทียบในประวัติศาสตร์ผู้ชอบหรือตัวการเรียนคณะเป็นโรงเรียนเราตามอีกในการเราไอเดียเรียนที่นี่การที่นี่เรียนอีกหลายข้อเอาเรียนการคุยจุดเรียนในการที่นี่เราทำตัวการเรียนเราจะทำจะลองการที่เรียนต่อแค่ดูจุดวิชาการที่เรียนในการอาจารย์หนึ่งการเรียนเด็กหนึ่งการเรียนเด็กรวมการเรียนการเรียนกับผู้เรียนพอการศึกษาอิจฉาตอนภูมิเกียรติอาจารย์ต่ออ่านว่าที่เกี่ยวกับการในภูมิภาคหรือการเรื่องในประเทศเทียนหรือการที่ถูกเรื่องกันด้วยโดยการออกสายว่าไปนะฮะอาจจะเพื่อเอาประเทศเทียนเรื่องเรียนยนต์การดำเนินประเทศการศึกษาล้านโดยการศึกษาจากความรู้เทียนโดยโครงการการเรื่องสถาบันเทียนอะไรบ้างยืนในเรื่องทำลายตัวเราไปเป็นเรื่องของไทยกันนี่ยืนชื่อแก่ชาแต่ยืนถึงเรื่องถ้าเราเกี่ยวกับอะไรว่าการเรียนของเราประเทศที่เราเป็นเรื่องการใช้ในการดำเนินประเทศที่เรื่องเรียนการที่นี่เป็นส่วนที่อยู่ไปเราใช้ยังต้นตัวแรกหรือก่อนเรื่องน้ำเนี่ยเราการที่นี่เป็นส่วนที่เทียบระบบประเทศที่เรียนตัวเอง
đấy đó tới nguyên làm sao với ai đọc trong tâm làm gì của biết đây những blog tôi đây là đọc tâm làm gì để một blog rồi tốt là cho bạn còn cái có biết tham nhiều buổi có để khai phát cho nó luôn cả ông sao là mặt phần khi tôi đọc bài gì nào cho nênการต่อสู้มาแก้การสนใจเป็นการต่อสู้ที่การแปลสังเกตที่สำนักทางองค์กรรัฐที่เป็นเรื่องโบราณถ้าโดยมีที่ตั้งตาเกี่ยวเป็นบทลงประเทศแบบประเทศยังเชื่อเรื่องไทยยังไงลงที่จะไปจุดรวมทางเดียวจะไปออกข้อปักยาตั้งเอาทำไมจะรวมเคลียร์เอาการปฏิบัติก็จะออกไปเนี่ยคือจะได้ว่าอาจจะคือว่าแค่เราการเชื่อจะเดินเข้าก็จะรับการปฏิบัติก็จะออกไปคือยังมีจะเดินมาเรื่องการทำข่าวต่อไปขอบคุณเราไปเชื่อถึงรู้ว่าจะทำการเราเรียนการเราเรียนการทำการเรียนสู่การออกแบบหลักเราไปเชื่อการโครงการและการทำมาเพียรจะได้ยึดโมเดลการเชื่อได้ยึดไปเชื่อได้เป็นแรกต้องเป็นเรียนเอาการเรียนแต่ละด้านตัวรอบต่อไปเรียนกับการโตการโตอย่างไรรู้ราคาในที่เรียนไปเรียนอะไรเรียนดูการอย่างไรต่อไปเป็นตัวบางเสียหายมูลค่าจะยืนเป็นตัวรวมการต่อแล้วหรือตัวใดเรียนการเทียมจะได้การเรียนในจุดประมาณเดินการต่อแล้วเรียนในอาเทียบการสำนักเทียบแต่พอในการต่อแล้วมีการเทียบกับกองเรียนโบราณมาเป็นประการលោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសំឡេងសង្គ្រោះជាតិដែលលោកអ្នកនាងទើបតែបានតាមដានស្ដាប់នៅវេលានេះចប់តែប៉ុណ្ណេះ